tại tạm mẹ đặt nón đại công phong chóp không khuôn rồi bỏ mì yên má lúc xảy ông xa xô chí công phong miền trung ngữ khả nạ xâm nà xông ai cụ bếp một bì khăn krak đâm bây chìa bà lúc xảy trợ bàn bạc đại sát đòi mẹ đặt nón dù thịa nị bà dông tạm rồi thập hị bài sông máu đại xung hóa trọng nâng lúc xảy Hết chạc với Active chú vật cảnh tài rít riêng cảnh tài rùa rô vơ ប្រភពដែលសម្មិនបញ្ចេញឈ្មោះបាននិយាយថាម្ចាស់ជ័យលាភីនូបែលសន្តិភាពវ័យ78ឆ្នាំរូបនេះកំពុងទទួលការព្យាបាលពីសំណាក់វេជ្ជបណ្ឌិតរបស់នាយកដ្ឋានពន្ធនាគារបន្ទាប់ពីលោកស្រីមានអាការៈហើមអញ្ចាញធ្មេញមិនអាចញ៉ាំអាហារបានស្រួលនោះទេហើយលោកស្រីថែមទាំងវិលមុខនឹងក្អួតផងដែរក្រោយពេលដែលលោកស្រីត្រូវបានផ្ទេចេញពីពន្ធនាគារទៅឃុំខ្លួននៅក្នុងផ្ទះវិញនៅទីក្រុងណៃពីដោកាលពីខែកក្កដា លោកស្រីស៊ូជីកំពុងប្រឈមនឹងការឃុំខ្លួនរយៈពេលមួយប្រាំពីរឆ្នាំពាក់ព័ន្ធនឹងបទចោទប្រកាន់ចំនួន15ករណីរាប់ចាប់ពីការញុះញង់និងការក្លែងបន្លំការបោះឆ្នោតរហូតដល់អំពើពុករលួយខណៈលោកស្រីក៏បាននឹងកំពុងប្តឹងឧទ្ធរប្រឆាំងនឹងយោធាវិញផងដែរគួរបញ្ជាក់ថាប្រទេសមីយ៉ាន់ម៉ាផ្ទុះភាពចលាចលចាប់តាំងពីដើមឆ្នាំ2021មកម្លេះនៅពេលដែលយោធាបានផ្ដួលរំលំរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីអង សាន់ស៊ូជីនឹងបង្ក្រាបក្រុមអ្នកប្រឆាំងនឹងយោធាដោយមានទាំងការចាប់ខ្លួនដាក់ពន្ធនាគារនិងឈានដល់ការសម្លាប់មនុស្សរាប់ពាន់នាក់ផងដែរ